សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយបាទកូនប្រុសដេញឪពុកម្ដាយជរាទៅដេកនៅក្នុងតង់នៅមុខផ្ទះស្រក់ទឹកភ្នែកពេលកូនស្រីធ្វើរឿងម្ដងភ្ញាក់ផ្អើលមួយនេះមនុស្សជាច្រើនមានជីវិតរីករាយនៅក្នុងក្រុមគ្រួសារដ៏មានសុភមង្គលនិងអ្វីអ្វីគ្រប់យ៉ាងផ្សេងទៀតទៅមុខយ៉ាងរលូនប៉ុន្តែក៏មានមនុស្សមិនតិចទេដែលមានជីវិតគួរឲ្យអាណិតអាសូរនិងមិនសូវសប្បាយរីករាយរស់នៅទាំងលំបាកវេទនារហូតដល់ចុងបញ្ចប់នៃជីវិតតួយ៉ាងប្តីប្រពន្ធវ័យចំណាស់ខាងក្រោមនេះបានយកតង់ប្រក់ធ្វើជាកន្លែងស្នាក់អាស្រ័យនៅពីមុខផ្ទះរបស់កូនប្រុសរបស់ខ្លួនឯងដែលស្ថិតនៅក្នុងទីក្រុងប៉ាគីងខេត្តណានឆាននៅប្រទេសចិនដល់រដូវរងាម្ដងពួកគាត់តែងតែទទួលបានសម្ពាធខ្យល់ត្រជាក់ខ្លាំងស្ទឹងតែទ្រាំពន់បានសម្រាប់មនុស្សវ័យចំណាស់ជាង80ឆ្នាំដូចជាពួកគាត់អ្នកដតីដែលឆ្លងកាត់នៅមុខផ្ទះកូនប្រុសនេះតែងតែឆ្ងល់ថាតើហេតុអ្វីបានជាឲ្យឪពុកម្ដាយចាស់ជរាទាំងពីរនាក់មករស់នៅក្នុងខ្ទមបែបនេះទៅវិញពីរនាក់តាយាយរស់នៅយ៉ាងលំបាកវេទនាដោយសម្រានក្រៅផ្ទះកូនជាច្រើនខែហើយលោកតាឈ្មោះឈិនពឹងយូនប្រកបការងារជាជាងឈើយូរមកហើយលោកតាលោកយាយមានកូនទាំងអស់5នាក់ហើយពួកគាត់ចិញ្ចឹមកូនមើលថែកូនរហូតធំដឹងក្តីនិងមានគ្រួសារគ្រប់គ្នាលោកតាបានរៀបរាប់ទាំងតូចចិត្តថាប្រសិនបើដឹងថាកូនទាំងអស់ធំឡើងពឹងពាក់មិនបានស៊ូមិនមានកូនប្រសើរជាងបច្ចុប្បន្នលោកតាមានប្រាក់តិចតួចដែលខំសន្សំពីការងារប្រចាំថ្ងៃទើបមិនបានសុំប្រាក់កូនចាយនោះទេប៉ុន្តែពេលនេះចាប់ផ្ដើមរកការងារមិនបានធ្វើហើយប្រាក់ក៏ចាប់ផ្ដើមហោចទៅទើបដាច់ចិត្តពឹងពាក់កូនម្ដងម្កាលពួកគាត់ទាំងពីរបានសុំផ្ទះកូននៅជាមួយតែកូនអនុញ្ញាតឲ្យនៅតែចន្លោះពី2ទៅ3ខែប៉ុណ្ណោះដោយត្រូវផ្លាស់វេនគ្នាជាមួយកូនផ្សេងទៀតដំបងរស់នៅជាមួយកូនស្រីតែមិនបានប្រមាណផងកូនស្រីក៏លែងលះប្តីធ្វើឲ្យនាងមិនមានប្រាក់ជួយផ្គត់ផ្គង់នាងក៏បានបញ្ជូនឪពុកម្ដាយឲ្យទៅរស់នៅជាមួយនឹងកូនផ្សេងទៀតកូនកូនចាប់ផ្ដើមរញដាក់គ្នាព្រោះមិនចង់ឲ្យពួកគាត់នៅជាមួយឡើយកូនស្រីម្នាក់ទៀតបានយល់ព្រមឲ្យពួកគាត់នៅជាមួយប៉ុន្តែមិនឲ្យលះពី2ខែទេឪពុកដល់កំសត់រូបនេះចាប់ផ្ដើមមានសុខភាពមិនសូវល្អហើយត្រូវការប្រាក់ទិញថ្នាំថែទាំសុខភាពទៀតប្រការនេះធ្វើឲ្យកូនកូនរញដាក់គ្នាទៅវិញទៅមកជាថ្មីឪពុកបង្ហាញអារម្មណ៍សោកស្ដាយដែលកូនប្រុសមិនឲ្យពួកគាត់ចូលរស់នៅជាមួយសម្រាប់ជីវិតចុងក្រោយឯកូនស្រីទី2ក៏ប្រាប់ឲ្យរស់នៅជាមួយនឹងបងប្រុសឪពុកម្ដាយគិតថាពួកគាត់មិនអាចជួយកិច្ចការកូនកូនបានទើបលែងសុំកូននៅជាមួយទៀតរួចសុខចិត្តរស់នៅក្រោមតង់មុខផ្ទះកូនជំនួសវិញឪពុករៀបរាប់បន្តទាំងក្តុកក្តួលថានៅពេលកូនកូនមិនឲ្យនៅជាមួយក៏សុំគេងនៅក្រោមតង់រងចាំសេចក្តីស្លាប់ចុះជារៀងរាល់ថ្ងៃឪពុកម្ដាយស្នាក់នៅតង់ក្បែរផ្ទះកូនប្រុសច្បងដោយមានកូនច្បងនិងអ្នកជិតខាងផ្ដល់អាហារឲ្យពិសាររយៈពេលកន្លះខែបន្ទាប់ទៀតកូនប្រុសច្បងហាក់មានអារម្មណ៍ធុញទ្រាន់រួចក៏សុំឲ្យពួកគាត់រស់នៅក្បែរកូនផ្សេងទៀតវិញតែពួកគាត់សុំស្នាក់នៅតង់ដដែលរឿងរ៉ាវទាំងនេះត្រូវបានអ្នកភូមិនិយាយតៗគ្នារហូតលេចឮទៅដល់អ្នកសារព័ត៌មានចុះផ្សាយធ្វើឲ្យកូនស្រីបងត្រឡប់មកទទួលឪពុកម្ដាយទៅរស់នៅជាមួយនិងសុខចិត្តស៊ូទ្រាំលំបាកជាមួយគ្នា
កូនស្រីហួសចិត្តលន់មាត់ថាហេតុអ្វីបណ្ដោយឲ្យឪពុកម្ដាយស្នាក់នៅក្នុងតង់បែបនេះបងឯងមិនស្គាល់គុណបុណ្យឪពុកម្ដាយខ្លះទេពេលឮសម្ដីកូនស្រីភ្លាមឪពុកម្ដាយស្រាប់តែហូរទឹកភ្នែកដោយរំជួលចិត្តបំផុតប្រសិនបើរឿងនេះមិនបានឮទៅដល់អ្នកសារព័ត៌មានទេឪពុកម្ដាយជរាប្រហែលជាត្រូវស្នាក់នៅក្នុងតង់ដូច្នេះរហូតហើយកូនកូនដែលបោះបង់ឪពុកម្ដាយចាស់ជរាបែបនេះមានបាបនិងរមើកូនខ្លាំងណាស់ហើយអំពើនេះអាចនឹងធ្លាក់ទៅដល់ពេលអ្នកវិញនៅពេលដែលអ្នកមានកូនព្រោះពួកគេបានឃើញគំរូរបស់អ្នកហើយចងចាំទុកនៅក្នុងខ្លួនជានិច្ចគ្រប់គ្នាត្រូវនឹកឃើញដល់ថ្ងៃដែលលោកទាំងពីរចិញ្ចឹមបីបាច់មើលថែអ្នកតាំងពីតូចក្រហមងាំងរហូតដល់ធំដឹងក្តីលោកត្រូវហត់នៅលំបាកប៉ុណ្ណាដើម្បីឲ្យអ្នកមានជីវិតរស់នៅដល់សពថ្ងៃនេះបាទអត្ថបទនេះគឺជាអត្ថបទអប់រំមួយចំពោះកូនកូនដែលមិនខ្វល់ពីឪពុកម្ដាយដែលទុកឪពុកម្ដាយចាស់ជរាចោលទាំងមិនមើលថែនិងមិនផ្ដល់ភាពកក់ក្ដៅទៅឲ្យគាត់វិញនៅពេលដែលគាត់ចូលទៅដល់វ័យជរាទៅហើយបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្ណេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា